សូមជូនរឿងប្រឡូមលោកស្នេហាចំណងជើងរឿងជួបស្នេហាឆ្លងដែនកម្ពុជាថៃនិពន្ធដោយ Love Story KH សេចក្តីផ្ដាំរឿងនៅពេលដែលភ្លើងសង្គ្រាមនៃជម្លោះព្រំដែនបានបង្កើតរលកនយោបាយដ៏ខ្លាំងរវាងកម្ពុជានិងថៃនោះវាមិនត្រឹមតែបានបំបែកដែនដីជាពីរទេប៉ុន្តែវាក៏បានបំបែកបេះដូងគូស្នេហ៍មួយគូផងដែរវីរៈបរៈខ្មែរម្នាក់និងម៉ាលីនីនារីថៃម្នាក់បានជួបគ្នាតាមប្រព័ន្ធអនឡាញហើយក្តីស្រឡាញ់របស់ទាំងពួកគេបានលូតលាស់ចេញពីវប្បធម៌រួមគ្នាតែពួកគេត្រូវប្រឈមមុខនឹងជម្លោះនយោបាយការរើសអើងនិងជាតិនិយមតើស្នេហាអាចជួយឲ្យពួកគេចម្រោះព្រំដែននោះបានឬទេវគ្គទី1ចំណងសាឡាក់តាមអ៊ីនធឺណិតនៅបន្ទប់ស្ងប់ស្ងាត់មួយនៅភ្នំពេញវីរៈនិស្សិតផ្នែកបុរាណវិទ្យាកំពុងស្រាវជ្រាវអំពីប្រាសាទបុរាណនៅបាងកកម៉ាលីនីនិស្សិតសាឡាក់ក៏បានចូលរួមផុសមតិយោបល់លើប្រធានបទដូចគ្នាការសន្ទនានៃចំណេះដឹងបាននាំឲ្យពួកគេចាប់ផ្ដើមស្នេហាដោយមិនដឹងថាកំពុងស្នេហាជាមួយអ្នកនៅសងខាងព្រំដែនខាងក្រោមនេះជាការកែសម្រួលជាភាសាខ្មែរសុទ្ធដែលសំណើឲ្យមានភាពរលូនស្រួលអាននិងអំណោយផលបំផុតសម្រាប់វគ្គទី1ឈុតឆាកទី1បន្ទប់ដ៏ស្ងប់ស្ងាត់មួយនៅរាជធានីភ្នំពេញម៉ោង7ដល់10យប់នៅក្នុងបន្ទប់តូចមួយដែលពោពេញទៅដោយសៀវភៅនៅភ្នំពេញមានបរិសុទ្ធវ័យក្មេងឈ្មោះវីរៈកំពុងអង្គុយស្រួលជាងក្រោយកុំព្យូទ័រយួរដៃពន្លឺពណ៌លឿងដ៏ទន់ភ្លឺចេញពីអំពូលមួយក្របថាំងលើក្រដាសគំនូសចាស់ៗផានទីបុរាណនិងរូបថតប្រាសាទបុរាណក្បែរនោះមានចានគុយទាវដែលមិនទាន់ផុតពេលសង្រែកទេនិងកែវកាហ្វេកំពុងតែអាយច្រើនពាក់កណ្ដាលវីរៈជានិស្សិតឆ្នាំចុងក្រោយនៃវិស័យបុរាណវិទ្យានៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសាឡាទឹកចិត្តរបស់គេពោពេញដោយស្នាដៃបុរាណបែបអង្គរយប់នោះគេកំពុងបើកវេទិកាអនឡាញមួយឈ្មោះ Heritage Crossroads ដើម្បីចែករំលែកទស្សនៈអំពីសាឡាក់បុរាណជាមួយអ្នកគាំទ្រនីតិសនវិជ្ជាផ្សេងៗក្នុងតំបន់គេបានសរសេរមតិចូលក្នុងប្រធានបទមួយកណន័យវីរៈ _ ខ្មែរប្រធានបទក្បាច់មកុដអប្សរានៅប្រាសាទកោះកេរសួស្តីអ្នកទាំងអស់គ្នាខ្ញុំកំពុងពិនិត្យចម្លាក់អប្សរាក្នុងប្រាសាទកោះកេរហើយខ្ញុំបានសង្កេតឃើញថាមកុដរបស់ពួកនាងមានការតុបតែងប្លែកពីរចនាផតអង្គរទូទៅវាស្រទន់ជាក់លាក់និងមិនសូវមានទ្រង់ទ្រាយធំនោះទេតើមានអ្នកណាធ្លាប់ឃើញឬមានគំនិតអំពីរចនាផតនេះទេឈុតឆាកទី2ហាងកាហ្វេមួយនៅទីក្រុងបាងកកនៅកម្រិតប្រហែល700គីឡូម៉ែត្រពីទីនោះនៅបាងកកប្រទេសថៃម៉ាលីនីនិស្សិតវិស័យប្រវត្តិសាស្ត្រសាឡាក់កំពុងអង្គុយនៅហាងកាហ្វេស្រស់ស្អាតមួយជិតសាកលវិទ្យាល័យនាងកំពុងលេង iPad ហើយស្វែងរកប្រធានបទពាក់ព័ន្ធនឹងការស្រាវជ្រាវរបស់នាងឥទ្ធិពលសាឡាក់ក្នុងតំបន់ជាប្រធានបទដែលនាងចូលចិត្តជាពិសេសពេលនាងឃើញប្រធានបទរបស់វីរៈខ្មែរនាងឈប់មើលភ្លាមបន្ទាប់មកនាងបានចុចបង្ហាញមតិយោបល់ដោយស្និទ្ធស្នាលកណន័យ Mali _ Art Lover សង្កេតការរបស់អ្នកគួរឲ្យចាប់អារម្មណ៍ណាស់ខ្ញុំយល់ថាក្បាច់ផ្កាដែលអ្នកនិយាយអាចមានការបង្ច្រកសាឡាក់សុខោទ័យពីសម័យដើមវាអាចបង្ហាញពីការបង្រួបបង្រួមឬចែករំលែកគំនិតក្នុងសាឡាក់នៅសម័យនោះសូមអរគុណដែលបានចែករំលែកឈុតឆាកទី3ចំណងមេត្រីតាមសារឯកជនវីរៈត្រឡប់មកកុំព្យូទ័រវិញហើយបានឃើញការឆ្លើយតបរបស់នាង
កតសាច់ស្រួលចាត់ហើយមិនស្ទាក់ស្ទើរបន្តការសន្ទនាឡើយ Vera _ ខ្មែរសូមអរគុណចំពោះការឆ្លើយតបដ៏ល្អឥតខ្ចោះខ្ញុំមិនបានគិតដល់ការភ្ជាប់ជាមួយសុខោតៃដល់បែបនេះឡើយខ្ញុំឈ្មោះ Vera Mali @lover ខ្ញុំឈ្មោះ Malini កំពុងសិក្សាប្រវត្តិសាស្ត្រសាឡាក់នៅបាងកកសប្បាយចិត្តណាស់ដែលបានស្គាល់អ្នក Vera _ ខ្មែរខ្ញុំសិក្សាបុរាណវិទ្យានៅភ្នំពេញសូមរីករាយដែលបានស្គាល់អ្នកដែរអាប់ដេតថ្មីបណ្ដាញសន្ទនារបស់ពួកគេបានក្លាយជាការចាប់ផ្ដើមនៃស្នេហាមិនត្រឹមតែចំណេះដឹងទេពួកគេចែករំលែករូបថតប្រាសាទស្នាដៃគំនូរពិភាក្សាអំពីម្ហូបប្រពៃណីហើយអនុវត្តសុចរិតស្នេហ៍តាមអ៊ីនធឺណិតដូចជាមិត្តភក្តិជិតខាងចុងវគ្គទី1ដោយមិនយល់ពីអាជីពនយោបាយឬភាពផ្ទុះផ្ទួនរបស់ប្រទេសជាតិក្មេង2នាក់ក្នុងពិភព Digital បានផ្ដើមស្នេហាដែលពោរពេញដោយការគោរពនិងចំណាប់អារម្មណ៍ចំពោះវប្បធម៌ដទៃគ្នាចំណងសាឡាក់បែបនោះកំពុងរីកដុះជាស្ពានផ្លូវចិត្តដែលអាចនាំឲ្យស្នេហាឆ្លងដែនកើតមានបានវគ្គទី2ការជួបគ្នាលើកដំបូងនៅសៀមរាបនៅខេត្តសៀមរាបពួកគេបានជួបគ្នាជាលើកដំបូងក្រោយពេលស្គាល់គ្នាតាមអ៊ីនធឺណិតវីរ៉ាកាន់បាត់ផ្កាចូលស្វាគមន៍ម៉ាលីនីនិយាយថាចុងក្រោយយើងក៏បានជួបគ្នាហើយបេះដូងទាំងពីរប្រែជាដួងចិត្តស្នេហាឈុតឆាកទី1ប្រលានយន្តហោះអន្តរជាតិសៀមរាបពេលលឺសៀលនៅសៀមរាបមានខ្យល់ត្រជាក់លាយបញ្ចូលជាមួយក្លិនដីសើមនិងក្លិនផ្ការំដួលបន្តិចបន្តួចដែលធ្វើឲ្យមានអារម្មណ៍ស្រស់ស្រាយនិងស្ងប់ស្ងាត់នៅក្នុងអគារទទួលភ្ញៀវចូលមួយនៃប្រលានយន្តហោះវីរៈកំពុងឈរដោយអ្នកកំពុងចាំសង្ឃឹមអ្វីមួយយ៉ាងសំខាន់ដៃគេកាន់បែកផ្កាឈូកពណ៌ชมพูចែងចាំងដែលទៅទិញទីផ្សារដោយប្រកាសថាផ្កានេះនឹងបង្ហាញបានពីការគោរពនិងចិត្តស្មោះរបស់គេតានាងនឹងមើលមកយ៉ាងដូចម្ដេចតើសំឡេងនាងពិតជាមធ្យមដោយដែលបានសន្ទនាដែរឬទេតើនាងនឹងរាប់អានខ្ញុំដោយដែលខ្ញុំរាប់អាននាងឬទេសំណួរជាច្រើនកំពុងរត់វង់ក្នុងចិត្តគេអស់រយៈពេល2ខែមកនេះវីរៈនិងម៉ាលីនីបានតាក់ទងគ្នារហូតព្រមទាំងចែករំលែកក្តីស្រមៃអារម្មណ៍លាក់បាំងនិងកលិះចិត្តលើកលែងគ្នាហើយថ្ងៃនេះជាពេលដែលពួកគេនឹងជួបគ្នាជាក់ស្ដែងរយៈពេលអ្វីៗចាប់ផ្ដើមលឿនឡើងពេលទ្វារស្វ័យប្រវត្តិបើកចេញក្រុមភ្ញៀវបានដើរចេញជាជួរវីរៈឈរជិតនឹងគឹមស្មារតីស្ទើរតែផ្ទុះពេលដែលគេមើលទៅមុខនឹងសង្ឃឹមហើយនោះម៉ាលីនីនាងដើរចេញជាមួយវ៉ាលីសខៀវមួយស្លៀកអាវសម្លៀកបង្ក្រាបធម្មតាសក់វែងចងទុនកាន់កាបូបសាមញ្ញគាត់មើលនាងដោយភ្នែកភ្លឺច្រណែនចិត្តនឹងភាពធម្មតានេះដែលហាក់បង្ហាញនូវភាពអស្ចារ្យនៃស្រីស្អាតម្នាក់ពេលភ្នែកទាំងពីរប៉ះគ្នាពិភពលោកគឺដូចជាប្រែប្រួលមិនចាំបាច់មានពាក្យណាមួយសម្រាប់ពេលវេលាដ៏មានអត្ថន័យនេះបេះដូងទាំងពីរមកដល់ចំណុចជាប់សង្ស័យមិនបានថ្លែងប៉ុន្តែបានយល់គ្នាផ្ទឡាក្នុងភ្លើងនៃភ្នែកឈុតឆាកទី2សន្ទនាដំបូងវីរៈដកដង្ហើមយ៉ាងជ្រៅហើយដើរទៅជិតនាងម៉ាលីនីសំឡេងគាត់លើកឡើងស្ទើរស្រទន់ម៉ាលីនីញញឹមភ្លឺនឹងឆ្លើយតបវីរៈគាត់ផ្ដោតផ្កាឈូកឲ្យនាងនិងនិយាយថាស្វាគមន៍មកសៀមរាបទីក្រុងនៃអំណាចបុរាណម្រាមដៃរបស់ពួកគេបានប៉ះគ្នាលើផ្កានោះភ្លាមនោះវីរៈមានអារម្មណ៍ថាដោយបេះដូងត្រូវបញ្ចេញពន្លឺពេញទំហឹងសូមអរគុណទីបំផុតយើងបានជួបគ្នាហើយនាងនិយាយថាមិនចាំបាច់ប្រើពាក្យស្នេហាឬឃ្លាស្លាប់ផ្លៃទេប៉ុន្តែសន្ទនាឃ្លីនេះ
មានអត្ថន័យជាលក្ខណៈជីវិតស្នេហាថ្មីមួយឈុតឆាកទី3ដំណើរទៅផ្ទះសំណាក់គេជិះរ៉ឺម៉កកាត់តាមស្រុកវាលស្មៃផ្ទះឈើបែបបុរាណនិងជញ្ជាំងស្ងួតធ្ងន់ពួកគេអង្គុយជាប់គ្នាដែលមានកម្រិតនៃការខ្មាស់អៀនដ៏ស្រស់ស្រាយវីរៈបើកសន្ទនាជាមួយសំណួរធម្មតានាងជិះយន្តហោះយ៉ាងដូចម្ដេចហត់ទេម៉ាលីនីញញឹមនឹងឆ្លើយថាអត់ទេគ្រាន់តែភ័យច្រឡំបន្តិចប៉ុណ្ណោះប៉ុន្តែសប្បាយចិត្តណាស់បន្ទាប់មកសន្ទនានៃការចូលចិត្តស្នេហាបានឆ្លងកាត់ព្រំប្រទល់អ៊ីនធឺណិតមកដល់ការសើចរីករាយពិតប្រាកដពួកគេប្រាប់គ្នាអំពីអារម្មណ៍របស់ខ្លួនសំណួរលេងគ្នាហើយទីបំផុតខ្យល់អាស្រ័យចំណងចិត្តចាប់ផ្ដើមប៉ះពួកគេពេលរឺម៉កឈប់នៅមុខផ្ទះសំណាក់មួយស្ទើរតែមិនមានពាក្យណាដែលគួរត្រូវនិយាយតែក្តីស្ងៀមស្ងាត់នោះបានប្រាប់ថាចំណងចិត្តនេះមិនមែនគ្រាន់តែជាដំណើរកម្សាន្តទេប៉ុន្តែជាការចាប់ផ្ដើមអ្វីសំខាន់ចប់វគ្គទី2វគ្គទី3ស្នេហ៍ក្នុងចន្ទ្រានៅមុខប្រាសាទអង្គរវត្តពេលយប់កណ្ដាលច័ន្ទពួកគេបានសារភាពចិត្តវីរៈនិយាយថាបងស្រឡាញ់អូនម៉ាលីនីមើលភ្នែកវីរៈហើយនិយាយថាខ្ញុំក៏ស្រឡាញ់បងដែរស្នេហាដំបូងបានកាត់ឡើងក្រោមពន្លឺព្រះចន្ទ្រាឈុតឆាកទី1ថ្ងៃចុងក្រោយនៅសៀមរាបរយៈពេល3ថ្ងៃនៅសៀមរាបបានប្រះចាត់ហួសទៅដោយសុបិនឆាប់ភ្លេចវីរៈនិងម៉ាលីនីក៏คล้ายជាស្រមោលនៃគ្នាទៅវិញទៅមកពួកគេបានភ្ញាក់ពីព្រលឹមដើម្បីទៅមើលថ្ងៃរះលើប្រាសាទភ្នំបាខែងពួកគេជិះកង់កាត់ផ្លូវដីក្រហមដើម្បីទៅប្រាសាទតាព្រហ្មកន្លែងដែលឫសឈើធំព័ទ្ធរុំប្រាសាទយ៉ាងអស្ចារ្យវីរៈបានបង្ហាញនាងពីប្រវត្តិសាស្ត្រនៃចម្លាក់នីមួយៗនៅប្រាសាទបាយ័នខណៈម៉ាលីនីវិញបានបង្ហាញគាត់ឲ្យឃើញសិល្បៈនៃការមើលឃើញដែលមិនដែលបានអារម្មណ៍ពីមុនមកឡើយពេលញ៉ាំអាហារគឺពោរពេញដោយសំណេះសំណាញនិងសំណើចពេលដើរតាមគ្នាក៏ពោរពេញដោយការលួចសម្លឹងគ្នាយ៉ាងទន់ភ្លន់ពួកគេមិនចាំបាច់និយាយពាក្យច្រើនឡើយព្រោះភ្នែកនិងភាពញញឹមបានសម្ដែងអារម្មណ៍ដ៏ជ្រាលជ្រៅរួចទៅហើយល្ងាចនៃថ្ងៃចុងក្រោយនោះវីរៈបានលើកឡើងពីគំនិតមួយយប់នេះព្រះច័ន្ទពេញវង្សតើអូនចង់ទៅមើលអង្គរវត្តក្រោមពន្លឺព្រះចន្ទ្រាទេម៉ាលីនីញញឹមនឹងស្រឡាញ់ឆ្លើយដោយមិនស្ទះស្ទើរចង់ណាបងខ្ញុំចង់ឃើញវាឡើងវិញក្រោមពន្លឺដ៏ស្រស់ស្អាតនោះឈុតឆាកទី2នៅមុខប្រាសាទអង្គរវត្តរាត្រីនោះមេឃស្រឡះព្រះច័ន្ទពេញវង្សបញ្ចេញពន្លឺពណ៌ប្រាក់ចាំងលើកំពូលប្រាសាទអង្គរវត្តបង្កើតជាស្រមោលដ៏អស្ចារ្យលើដីពន្លឺនោះក៏ប៉ះលើអាងទឹកធ្វើឲ្យ The Attractions អង្គរវត្តឈរទ្រង់ទ្រាយទៅវិញទៅមកដូចជារូបភាពសិល្បៈផ្ទាល់ខុសពីពេលថ្ងៃដែលពោរពេញដោយភ្ញៀវទេសចរពេលនេះនៅមានតែភាពស្ងប់ស្ងាត់និងសំឡេងចង្ក្រានយប់ស្ដាប់ស្រួលចិត្តពួកគេអង្គុយបណ្ដេញខ្យល់នៅលើចិញ្ចើមស្ពាននាគដោយទុកចិត្តឲ្យភ្លឹកទៅនឹងសម្រស់នៃអង្គរពិតប្រាកដបន្តិចក្រោយម៉ាលីនីបាននិយាយស្រទន់ខ្ញុំមិនជឿថាវាស្រស់ស្អាតដល់ដំណឹងនេះទេដោយសុបិនប៉ុណ្ណឹងវីរៈងើយមុខមើលនាងពន្លឺច័ន្ទកំពុងចាំងលើផ្ទៃមុខនាងធ្វើឲ្យភ្នែកនាងស្រស់ស្អាតបំផុតគាត់បានយកដៃលងកាន់ដៃនាងយ៉ាងទន់ភ្លន់ម៉ាលីនីស្ទាក់ស្ទើរបន្តិចតែគ្រាន់តែញញឹមស្ងៀមសុបិនវីរៈនិយាយបន្ត3ថ្ងៃដែលបាននៅជាមួយអូនគឺជាសុបិនមួយសម្រាប់បងសុបិនមួយដែលបងមិនចង់ភ្ញាក់ពីវាឡើយបេះដូងម៉ាលីនីចាប់ផ្ដើមបេះបួនខ្លាំងហើយនាងមើលចូលទៅក្នុងភ្នែកគាត់
ហើយដឹងថានេះគឺជាអារម្មណ៍ពិតប្រាកដឈុតឆាកទី3ការសារភាពក្រមពន្លឺចន្ទ្រាវីរៈដកដង្ហើមចូលជ្រៅដើម្បីប្រមូលស្នាមក្លាហានគាត់ដឹងថាពេលវេលានេះគឺសមរម្យបំផុតសម្រាប់ប្រាប់អារម្មណ៍ក្នុងបេះដូងម៉ាលីនីបងមិនដឹងថាវាឆាប់ពេកឬអត់ទេប៉ុន្តែបងស្រឡាញ់អូនភាពស្ងប់ស្ងាត់គ្របដណ្ដប់ផ្លេតមានតែសំឡេងខ្យល់ចង្ក្រាចយប់ស្ដាប់ស្រួលចិត្តប៉ុណ្ណោះភ្នែកម៉ាលីនីធំឡើងបន្តិចនិងទឹកភ្ញៀកមួយចំណិតបានហូរចេញដោយមិនដឹងស្ខ្លួនវាគឺជាទឹកភ្ញែកនៃសេចក្តីសុខស្របាយនាងបានសម្លឹងទៅក្នុងភ្នែកគាត់ដូចជាកំពុងស្វែងរកអ្វីមួយរួចនាងញញឹមយ៉ាងទន់ភ្លន់ហើយយកដៃមួយកាន់ដៃគាត់ជាប្រតិកម្មខ្ញុំក៏ស្រឡាញ់បងដែរវីរៈពាក្យសាមញ្ញតែប៉ុណ្ណឹងប៉ុន្តែមានអត្ថន័យយ៉ាងជ្រាលជ្រៅវីរៈញញឹមស្ងៀមហើយដាក់មុខចូលស្ទើរប៉ះមុខនាងក្រោមពន្លឺព្រះច័ន្ទពេញវងនោះខណៈប្រាសាទអង្គរវត្តដាក់សាក្សីភ្លាមដ៏រស់វាវ័ននោះក៏កាត់ឡើងការថាបដំបងរបស់ពួកគេថ្មិញនៃអារម្មណ៍ដែលពាក្យមិនមានសមត្ថភាពពិរណាស្នេហានេះបានកាត់ឡើងពិតប្រាកដនៅរាត្រីនោះនៅក្នុងពិភពខណាត់ថ្មួយមិនមានព្រំដែនមិនមាននយោបាយឬចំនួនមានតែបេះដូងពីរដែលបានចងស្នេហាជារូបរាងមួយជាផ្លូវការក្រោមពន្លឺព្រះចន្ទ្រាវគ្គទី4ពាក្យសន្យានៅព្រំដែននៅច្រកព្រំដែនប៉ោយប៉ែតពួកគេបាននិយាយលាស្នេហានិងសន្យាថានឹងជួបគ្នាជារៀងរាល់វីរៈនិយាយថាបងនឹងទៅបាងកកឲ្យបានឆាប់បំផុតម៉ាលីនីចាំអិនចិត្តឲ្យក្តីសង្ឃឹមមួយជាងមុនឈុតឆាកទី1ដំណើរទៅរកការពិតពន្លឺព្រះអាទិត្យពេលព្រឹកបានបញ្ចេញពណ៌មាសលើវាលស្រែបៃតងស្រស់នៅខេត្តសៀមរាបប៉ុន្តែនៅក្នុងរថយន្តតាក់ស៊ីដែលកំពុងធ្វើដំណើរទៅកាន់ក្រុងប៉ោយប៉ែតបរិយាកាសបែបផ្ដាច់ចិត្តជាបន្តបន្ទាប់ភាពរីករាយនិងសំណើចដែលមានក្នុងប៉ុន្មានថ្ងៃមុនបានស្រកចុះបន្សល់ទុកនូវភាពស្ងៀមស្ងាត់ពោពេញទៅដោយអារម្មណ៍វីរៈនិងម៉ាលីនីអង្គុយកាន់ដៃគ្នាដោយមិនចង់បាញ់ចោលហាក់ដូចជាស្រមៃថាបើប្រសិនបាយទម្លាក់នោះទាំងអស់អាចនឹងបាត់បង់ទៅផងដែរពួកគេមិនបាននិយាយច្រើនឡើយពេលខ្លះវីរៈបង្ហាញឲ្យនាងមើលភូងសត្វក្រៀលកំពុងរកចំណីពេលខ្លះម៉ាលីនីអបស្មារបស់គាត់ដោយស្ងៀមស្ងាត់ពាក្យសម្ដីហាក់បីដូចជាមិនចាំបាច់ទៀតទេព្រោះរាល់ការប៉ះទង្គិចនិងការសម្លឹងនិកាសទាំងអស់បានបញ្ជាអារម្មណ៍ដ៏ជ្រៅជាងពាក្យណាមួយបានសម្ដីនៅពេលដែលរថយន្តវឿនដល់ជិតព្រំដែនទិដ្ឋភាពក៏បានផ្លាស់ប្ដូរផងដែរវាលស្រែស្ងប់ស្ងាត់បានផ្លាស់ប្ដូរទៅជាផ្លូវធូលីនិងអគារកាស៊ីណូធំៗដែលដោះឡើងជាប់គ្នាមនុស្សច្រើនជាងមុនហូរចេញចូលរំភើបជាទីបំផុតនេះគឺជាការពិតសុបិនដ៏ស្រស់ស្អាតនៅសៀមរាបបានឈានមកចំណុចចុងក្រោយរបស់វាឈុតឆាកទី2នៅច្រកព្រំដែនប៉ោយប៉ែតរថយន្តបានឈប់នៅចំណុចចូលប្រទេសខ្យល់កខ្វក់និងសំឡេងចម្លែកបានផ្លុំមុខប៉ះមុខពួកគេទាំងពីរសំឡេងមនុស្សចម្រើសំឡេងរថយន្តនិងសំឡេងប្រកាសសាធារណៈបង្កើតបានជាបរិយាកាសវឹកវរបែបផ្ទុយស្រឡះពីសុភមង្គលនៅអង្គរវត្តវីរៈបានជួយយកកាបូបដៃរបស់ម៉ាលីនីពួកគេឈរនៅចំណុចមួយដែលទាល់តែស្មានមិនដល់ថានឹងមានភាពស្ងប់ស្ងាត់នោះកើតឡើងខាងមុខពួកគេគឺជារំបាំងដែកនៅផ្ទាំងស្លាកសញ្ញាខ្មែរជាមួយភាសាថៃព្រំដែនដែលជាបន្ទាត់លើផែនទីបានคล้ายជារំបាំងជាស្ដែងដាក់មុខពួកគេបានរកកន្លែងស្ងប់មួយជិតអគារធ្វើចរាចរណ៍ប្រទេសដើម្បីនិយាយលា
ពេលវេលាហាក់ឈប់ដំណើរ3ថ្ងៃនេះចម្លែកណាស់មើលទៅឆាប់ហួសពេលណាស់ម៉ាលីនីនិយាយស្ងៀមស្ងាត់សំឡេងរបស់នាងឮស្ទើរតែរលាយក្នុងខ្យល់តែខ្ញុំនឹងចងចាំវានៅក្នុងបេះដូងបងក៏ដូចគ្នាវីរៈឆ្លើយក្នុងសំឡេងទន់ៗព្រមជាមួយនឹងការចាប់ដៃនាងឲ្យមឹងមាត់ជាងមុនម៉ាលីនីមើលមុខគាត់ទឹកភ្នែករំលេចនៅភ្នែកទោះបីជាមានព្រំដែនភូមិសាស្ត្របំបែកយើងក៏ដោយបេះដូងយើងនៅតែស្ថិតក្នុងគ្នាមែនទេសំណួររបស់ម៉ាលីនីបានប៉ះដល់បេះដូងវីរៈគាត់ដឹងថាគាត់ត្រូវធ្វើឲ្យនាងមានទំនុកចិត្តគាត់បានយកដៃជូតទឹកភ្នែកលើផ្ទៃថ្មរបស់នាងយ៉ាងទន់ភ្លន់ពុតប្រកាសណាស់ម៉ាលីនីស្ដាប់បងសន្យាបងនឹងអនុវត្តគ្រងបងនឹងរកប្រាក់ហើយទៅបាងកកឲ្យបានឆាប់បំផុតពាក្យសន្យានេះមិនមែនជាការនិយាយចេះទេវាបញ្ជាក់ពីការចាំបាច់ក្តីស្រឡាញ់និងក្តីសង្ឃឹមដែលគាត់មានចំពោះនាងម៉ាលីនីនិយាយអ្វីមិនចេញតែរូបនាងបានបង្ហាញអារម្មណ៍ជាបន្តបន្ទាប់នាងដកដង្ហើមយ៉ាងជ្រៅហើយរៀបចំចិត្តផ្លាស់ប្ដូរការសោកសៅទៅជាការទទួលភ្នែករបស់នាងក៏ចេញពីការសោកសៅទៅជាភាពតស៊ូនាងញញឹមក្រោមទឹកភ្នែកហើយនិយាយថាខ្ញុំនឹងរងចាំពួកគេបានអបគ្នាលើកចុងក្រោយអបដែលពោពេញទៅដោយពាក្យសន្យាដែលមិនបាននិយាយបន្ទាប់មកម៉ាលីនីបានដើរចេញទៅចំណិតត្រួតពិនិត្យជលប្រទេសនាងមិនបានមើលក្រោយទេព្រោះនាងភ័យថាអាចនឹងសោយពេកដើម្បីបន្តទៅមុខបានវីរៈឈរនៅទីនោះមើលតាមក្រោយរហូតដល់រូបរាងនាងបាត់នៅក្នុងមនុស្សច្រើនអ្នកនៅក្នុងដៃនៅសល់នៅកម្ដៅដៃរបស់នាងពួកគេបានបែកគ្នាព្រំដែនបានធ្វើកាតព្វកិច្ចរបស់វាប៉ុន្តែក្នុងចិត្តរបស់ទាំងពីរពាក្យសន្យាមួយត្រូវបានចងចាំជាប្រវត្តិសាស្ត្រវាជាស្ពានមួយនៃក្តីសង្ឃឹមដែលនឹងភ្ជាប់ពួកគេឲ្យជួបគ្នាម្ដងទៀតវគ្គទី5ចរន្តនយោបាយពេលចំនួនព្រំដែនកាត់ឡើងព័ត៌មានផ្សព្វផ្សាយទាំងពីរបានបង្ហាញផ្ទុយគ្នាការយល់ច្រឡំចំពោះប្រវត្តិសាស្ត្រនាំឲ្យពួកគេមានការសង្ស័យវីរៈនិយាយថាប្រាសាទនោះជារបស់ខ្មែរខណៈម៉ាលីនីវិញជឿលើព័ត៌មានផៃឈុតឆាកទី1ភាពអែមលោះហែមដែលប្រែប្រួនរយៈពេល2ខែបានកំឡុងផាត់ទើចាប់តាំងពីពេលដែលវីរៈនិងម៉ាលីនីលែងជួបគ្នានៅព្រំដែនទោះបីជាពួកគេនៅឆ្ងាយពីគ្នាក្តីស្នេហានៅតែបន្តរីកចម្រើនតាមរយៈការសន្ទនាទាំងយប់ជារៀងរាល់ថ្ងៃពួកគេបានចែករំលែករូបថតអាហារពេលព្រឹកបង្ហាញអារម្មណ៍បរិយាយពីជីវិតសិស្សសានុសិស្សនិងដាក់ផែនការថ្ងៃក្រោយសម្រាប់ដំណើររបស់វីរៈទៅកាន់ទីក្រុងបាងកកពាក្យសន្យានៅថ្ងៃនោះបានក្លាយជាដួងចក្ខុដែលបំភ្លឺផ្លូវដល់ស្នេហារបស់ពួកគេល្ងាចមួយវីរៈអង្គុយនឹកកាហ្វេទឹកដីជិតទន្លេជាមួយមិត្តភក្តិពួកគេកំពុងនិយាយសប្បាយអំពីការប្រកួតបាល់ទាត់ស្រាប់តែសំឡេងព័ត៌មានបន្ទាន់លើទូរទស្សន៍នាំឲ្យទស្សនិកជនស្ងប់ស្ងៀមព័ត៌មានបន្ទាន់មានការរាយការណ៍ថាកងទ័ពសៀមបានចូលស្ថិតនៅក្នុងតំបន់ប្រាសាទភ្នំមរកតដែលជាផ្នែកមួយនៃអធិបតេយ្យភាពកម្ពុជាវីរៈបញ្ឈប់ការនិយាយភ្លាមគាត់ឆក់ភ្នែកមើលទូរទស្សន៍ទស្សនភាពបង្ហាញផែនទីព្រំដែនប្រទេសដែលមានគូបញ្ជាក់ច្បាស់លាស់និងទីហាននានាកំពុងប្រមូលផ្ដុំក្រោមឯកសណ្ឋានមិនស្គាល់មុខមិត្តម្នាក់របស់គាត់វាយតុកដីកំហាំងឃើញទេសៀមពុំដែលឈប់ចង់បានដីខ្មែរឡើយតែងតែបង្ករឿងជាប្រចាំមិត្តម្នាក់ទៀតនិយាយបន្ថែមប្រាសាទនោះជារបស់ខ្មែរមកជាច្រើនសតវត្សហើយពួកគេគ្មានសិទ្ធិចូលមកទេវីរៈស្ដាប់ទាកទាំងនោះដោយបេះដូងកាន់តែធ្ងន់ធ្ងរការជក់ចិត្តនិងអារម្មណ៍ជាតិនិច្ឆ័យកំពុងបង្កើតខ្លួនឡើងយ៉ាងស្ងប់ស្ងាត់នៅក្នុងចិត្តគាត់
ឈុតឆាកទី2ព័ត៌មានពីមុំ2នៅទីក្រុងបាងកកម៉ាឡេនីកំពុងអង្គុយញ៉ាំអាហារពេលល្ងាចជាមួយគ្រួសារទូរទស្សន៍ក៏កំពុងផ្សាយព័ត៌មានពេលល្ងាចផងដែរស្ថានភាពតង់តាងនៃព្រំដែនថៃកម្ពុជាកើតឡើងតាមក្រោយកងទ័ពកម្ពុជាសង្ស័យថាបានចូលរួមរំលោភដែនព្រំដែននៃប្រាសាទភ្នំមរកតដែលស្ថិតនៅលើដីថៃតាមលក្ខបញ្ជាក់ប្រវត្តិសាស្ត្រដ៏ច្បាស់លាស់ទស្សនភាពបង្ហាញផែនទី1មានស្រទាប់ព្រំដែនខុសពីអ្វីដែលវីរៈបានឃើញពិធីករបានសម្ភាសន៍ប្រជាពលរដ្ឋថៃមួយចំនួនដែលអះអាងថាពួកគេបានរស់នៅនិងធ្វើកសិកម្មនៅតំបន់នោះជាច្រើនចំនួនហើយឪពុករបស់ម៉ាលីនីស្រងប់ដង្ហើមរឿងព្រំដែននេះគ្មានថ្ងៃចប់ឡើយកូនត្រូវប្រុងប្រយ័ត្នពេលនិយាយជាមួយមិត្តខ្មែររបស់កូនម៉ាលីនីមានអារម្មណ៍មិនសុខចិត្តនាងជឿលើព័ត៌មានប្រទេសនាងហេតុអ្វីរដ្ឋបាលនាងត្រូវព្យាយាមកុហកជារឿងបែបនេះអារម្មណ៍សង្ស័យនិងព្រួយបាញ់អាតបានចាប់ផ្ដើមរត់ចូលក្នុងចិត្តនាងយប់នោះពួកគេបានវីដេអូខលគ្នាដូចធម្មតាប៉ុន្តែហ្វឹនឌីកាតាទេសភាពមិនដូចសពថ្ងៃគ្មានស្នាមញញឹមគ្មានសំឡេងសើចដូចមុនទៀតឡើយម៉ាលីនីជាអ្នកចាប់ផ្ដើមនិយាយជាមុនដោយសំឡេងពោពេញដោយការព្រួយបារម្ភវីរ៉េកខ្ញុំបានឃើញព័ត៌មានហើយកើតអ្វីឡើយលើព្រំដែនពួកគេនិយាយថាទីហ៊ានកម្ពុជាដោចូលដែនថៃណាវីរៈបិទភ្នែកផ្អៀងភ្នែកពាក្យថាដែនថៃធ្វើឲ្យគាត់មានអារម្មណ៍មិនសប្បាយចិត្តដែនថៃម៉ាលីនីអូននិយាយអញ្ចឹងបានដោយម្ដេចប្រាសាទនោះជារបស់ខ្មែរមកជាច្រើនសតវត្សហើយព័ត៌មានអូននោះហើយដែលកំពុងបំភ្លួនសភាពពិតជាទីហ៊ានរបស់អូនដែលជាអ្នកហួសខ្សែព្រំដែនសំឡេងប្រកាសរបស់វីរៈធ្វើឲ្យម៉ាលីនីភ្ញាក់ផ្អើលនាងចាប់ផ្ដើមការពារខ្លួនវិញបំភ្លួនណាខ្ញុំឃើញផែនទីណាខ្ញុំស្ដាប់សម្ភាសន៍ផ្ទាល់រដ្ឋបាលថៃមិនកុហកជារឿងបែបនេះទេហេតុអ្វីបងត្រូវប្រព្រឹត្តជាអ្នករំលោភយ៉ាងហើយក៏បាននឹងរំលោភយើងកំពុងការពារអ្វីដែលជារបស់យើងប្រវត្តិសាស្ត្របានបញ្ជាក់វីរៈឆ្លើយតបនៅក្តីកំហឹងប្រវត្តិសាស្ត្រដែលនរណាសរសេរម៉ាលីនីសួរឡើងភ្លាមពាក្យមួយនេះបណ្ដាលឲ្យពួកគេចាប់ផ្ដើមស្ងប់ស្ងាត់នេះគឺជាលើកដំបូងដែលពួកគេមើលប្រវត្តិសាស្ត្រជាអាវុធចាស់សម្រាប់ការពារដីកម្ពុជាខ្លួនមិនមែនមើលជាចំណេះដឹងចែករំលែកដោយមុនទៀតឡើយការយល់ច្រឡំនិងសង្ស័យបានចាប់ផ្ដើមកើតឡើងយ៉ាងជាក់លាក់វីរៈនិយាយដោយសំឡេងត្រជាក់បងត្រូវទៅហើយគាត់ចុចប៊ូតុងបញ្ចប់សន្ទនានៅមុនម៉ាលីនីនឹងនិយាយអ្វីតបវិញអេក្រង់ទាំងពីរប្រែត្រូវជាខ្មៅងងឹតពន្លឺស្នេហាដែលធ្លាប់ភ្លឺឆ្អែងឆ្អាងឥឡូវនេះបានគ្របដោយស្រមោលខ្មៅនៃចំនួននយោបាយនិងអារម្មណ៍មិនទុកចិត្តដែលធ្វើតែមានឡើងនេះវគ្គទី6ចំណុចបំបែកការសន្ទនាទាំងពីរមិនសូវផ្អែមល្ហែមដូចមុនទៀតពួកគេត្រូវប្រឈមនឹងចំណោទជាតិនិយមពាក្យនិយាយគឺដូចជាវាយលុកបេះដូងស្នេហាឈុតឆាកទី1ការសន្ទនាដែលបាត់បង់ភាពផ្អែមល្ហែមប៉ុន្មានសប្តាហ៍បានកន្លងទៅក្រោយពីការបញ្ចប់សន្ទនាដតានទាំងនោះពាក្យសន្យាដែលកើតឡើងនៅព្រំដែនឥឡូវហាក់ដូចជាកើតឡើងនៅលើមេឃឆ្ងាយរាប់សិបជាន់ការសន្ទនាដែលធ្លាប់ពោពេញដោយស្នេហានិងការយកចិត្តទុកដាក់រវាងវីរៈនិងម៉ាលីនីឥឡូវនេះបានคล้ายទៅជាការនិយាយពោពេញដោយភាពតានតឹងនិងការប្រុងប្រយ័ត្នស្មារតីមួយទាំងពីរហាក់រងចាំអើយមកខាងណាមួយនាំយកប្រធានបទចំនួនព្រំដែនមកចាប់ដើមជជែកឡើងវិញនៅយប់មួយម៉ាលីនីព្យាយាមបំផ្លាញបរិយាកាសនាងបានផ្ញើរូបគំនូរមួយដែលនាងទៅគូររត់ដោយជាគំនូរទឹកបង្ហាញពីទូកនៃសត្វទាត់មួយនៅពេលប្រឡាប់នៅក្រោមរូបនោះមានសារមួយសរសេរថាគំនូរនេះធ្វើឲ្យខ្ញុំនឹកដល់បងជាធម្មតាវីរៈប្រកបជានឹងសរសើរយ៉ាងសប្បាយចិត្តហើយសួរតាក់ទងនឹងអត្ថន័យរបស់គំនូរនោះប៉ុន្តែលើកនេះចម្លើយរបស់គាត់គ្រាន់តែខ្លី
ស្អាតណាស់រួយគាត់បានបន្តភ្លាមអូនបានឃើញសេចក្តីថ្លែងការណ៍ថ្មីពីក្រសួងការបរទេសបងទេគេនាំចិនផុសតាំងថ្មីមួយទៀតហើយការប៉ុនប៉ងរបស់ម៉ាលីនីរលីបាត់គំនូដែលផ្ទុកមនោសញ្ញត្រីបានបំភ្លេចទៅក្នុងរលកចំនួនជាតិសាសន៍ដែលពុះចេញឡើងវិញឈុតឆាកទី2សង្គ្រាមនៃភ័ស្តុតាងបន្ទប់សន្ទនាដែលធ្លាប់ពោពេញដោយអារម្មណ៍ផ្អែមល្ហែមទាំងបេះដូងនិងអត្ថន័យស្នេហាឥឡូវបានបំលែងទៅជាវាលសង្គ្រាមព័ត៌មានពួកគេផ្ញើអត្ថបទកាសែតវីដេអូនិងបញ្ជាក់ផែនទីឲ្យគ្នាដូចជាកំពុងប្រកួតប្រជែងគ្នាទទួលយកសេចក្តីពិតនិងការពារជំរឿនរបស់ខ្លួនវីរៈបានផ្ញើវីដេអូមួយដែលមានអ្នកប្រាជ្ញខ្មែរពន្យល់ពីផែនទីបារាំងនៅសតវត្សទី19ចំណងជើងធំសរសេរថាបបបរោយើងបានស្រក់ឈាមការពារទឹកដីតួមួយចំណុចក៏មិនអោយបាត់ម៉ាលីនីក៏បានឆ្លើយតបវិញជាបន្ទាន់ដោយផ្ញើអត្ថបទវិភាគនយោបាយថៃដែលបដិសេធភាពត្រឹមត្រូវនៃផែនទីនោះចំណងជើងសរសេរថាអធិបតេយ្យភាពជាតិគឺមិនអាចចរចាបានឡើយការសន្ទនារបស់ពួកគេប្រែពីបងនឹកអូនទេតែជាហេតុអ្វីអូនមិនព្រមទទួលស្គាល់ការពិតអូនមើលវីដេអូនេះទៅវីរៈវាយអក្សរជាប់បណ្ឌិតខ្មែរយើងបង្ហាញផែនទីបារាំងយ៉ាងច្បាស់តើមានអ្វីទៀតដែលអូននឹងជឿតែអ្នកជំនាញខាងខ្ញុំថាផែនទីនោះមិនត្រឹមត្រូវឡើយម៉ាលីនីឆ្លើយតបបងកំពុងស្ដាប់តែម្ខាងទេបងមិនបានបើកចិត្តទទួលយកទស្សនៈផ្សេងទេម្ខាងទេវីរៈមានអារម្មណ៍ថាឈាមក្តៅឡើងដល់មុខគឺម្ខាងអូននឹងហើយដែលមិនព្រមទទួលស្គាល់ការពិតគឺខាងអូនដែលចង់កាន់កាប់អ្វីដែលមិនមែនជារបស់ខ្លួនឈុតឆាកទី3ពាក្យពិតដែលចាក់ទម្លាស់បេះដូងពាក្យសម្ដីកាន់តែឆាប់ឡើងកម្រិតក្តៅគគុំជាតិនិយមបានគ្របដណ្ដប់សេចក្តីស្រឡាញ់នៅក្នុងសេចក្តីខាងនោះវីរៈបានសរសេរពាក្យមួយឃ្លាដែលគាត់នឹងស្ដាយចិត្តអស់មួយជីវិតវាមិនមែនជាការវាយប្រហារលើទស្សនៈនយោបាយរបស់ម៉ាលីនីទេប៉ុន្តែវាចូលចិត្តបេះដូងនាងដោយផ្ទាល់បងមិនជឿថាអូនអាចក្រោយគេបញ្ចេញគំនិតដោយសារការឃោសនារបស់រដ្ឋាភិបាលខ្លួនដល់ថ្នាក់នេះទេបងចាប់ផ្ដើមសង្ស័យហើយតើអ្វីដែលអូនធ្វើនៅសៀមរាបគឺជាការសម្ដែងដើម្បីឲ្យបងស្រឡាញ់មែនឬនៅបញ្ចប់ខាងម្ខាងនៃអេក្រង់ម៉ាលីនីបានអានសារនោះនាងស្ងប់ស្ងៀមនឹងដៃកាន់ទូរស័ព្ទកាន់តែរឹងនាងអានវាឡើងវិញនិងឡើងវិញដូចមិនជឿភ្នែកខ្លួនឯងទឹកភ្នែកបានហូរចូលយ៉ាងស្វ័យប្រវត្តិពីកណាដតីទៀតនាងអាចស៊ូបានប៉ុន្តែការចោទថាស្នេហាជាការសម្ដែងគឺជាកំបិតចាក់ទម្លុះបេះដូងនាងព្យាយាមវាយអក្សរឆ្លើយតបប៉ុន្តែនាងដៃញ័រច្រើនពេកចុងក្រោយនាងបានដោះសំឡេងទូរស័ព្ទទៅវីរៈតាមវីដេអូខលពេលវីរៈទទួលគាត់បានឃើញផ្ទៃមុខរបស់ម៉ាលីនីពោពេញទៅដោយទឹកភ្នែកតែវាមិនមែនជាសម្ដីនៃការខឹងទេប៉ុន្តែវាជាសម្ដីនៃមនុស្សដែលបេះដូងរងរបួសសំឡេងនាងទាបណាស់ហាក់បីដូចមានកម្លាំងទេបងហ៊ាននិយាយពាក្យបែបនឹងខ្ញុំឬនាងដកដង្ហើមបើបងគិតថាស្នេហារបស់ខ្ញុំជាការសម្ដែងប្រហែលជាយើងមានអ្វីត្រង់និយាយគ្នាទៀតដោយមិនរងចាំចម្លើយម៉ាលីនីបាំងផ្ដាច់ការហៅអេក្រង់របស់វីរៈក៏បំលែងទៅជាខ្មៅងងឹតនៅសល់តែស្រមោលនៃផ្ទៃមុខខ្លួនរបស់គាត់ដែលពោពេញទៅដោយយល់ច្រឡំនិងស្រូវចិត្តលើអ្វីដែលគាត់បាននិយាយវីរៈបានឈ្នះការបញ្ចេញមតិប៉ុន្តែប្រហែលជាគាត់ទើបតែបាត់បង់អ្វីទាំងអស់ហើយវគ្គទី5សម្ពាធសង្គមសមាជិកគ្រួសារនិងមិត្តភ័ក្តិបានបង្កើនសម្ពាធដោយបែបប្រឆាំងជាតិសាសន៍វីរៈទៅឲ្យបញ្ឈប់ថ្នាក់ទំនងជាមួយស្រីសៀមម៉ាលីនីវិញត្រូវគេសើចស្អប់ចំពោះជនជាតិខ្មែរឈុតឆាកទី1នៅហាងភេសជ្ជៈមួយក្នុងរាជធានីភ្នំពេញ
មួយសប្តាហ៍កន្លងទៅក្នុងភាពស្ងៀមស្ងាត់និងសោកស្ដាយវីរៈនិងម៉ាលីនីមិនបានតាក់ទងគ្នាតែម្ដងវីរៈមានអារម្មណ៍ឯកោនិងរអ៊ូទៅវិញទៅមកក្នុងចិត្តដើម្បីបំបត្តិអារម្មណ៍ថ្លឹកចិត្តនេះគាត់បានយល់ព្រមចូលរួមជាមួយមិត្តភ័ក្តិជាទីស្រឡាញ់របស់គាត់ពីរនាក់គឺសុខានិងពិសិដ្ឋនៅការផឹកស្រាបៀរហាងនោះពោពេញទៅដោយសំឡេងរំភើបមនុស្សច្រើនសំឡេងភ្លេងដាំងនិងសំឡេងស្រែករីករាយជាមួយសំឡេងកែវស្រាចង្កេះចង្កុលនៅលើអេក្រង់ទូរទស្សន៍ធំមួយមានកំពុងផ្សាយព័ត៌មានពាក់ព័ន្ធនឹងស្ថានភាពជម្លោះព្រំដែនដដែលសុខាដែលជាបុគ្គលស្មោះត្រង់មានកៅស្រឡាញ់ជាតិខ្លាំងបានលើកកែវស្រាបៀរឡើងហើយនិយាយថាផឹកសម្រាប់អធិបតេយ្យភាពយើងសៀមសូមកុំសង្ឃឹមទាំងចុកថានឹងបានដីយើងទោះសេរីខ្សាច់មួយក៏គ្មានទេពិសិដ្ឋក៏យកស្របហើយប៉ះស្មាវីរៈហើយនិយាយថាយ៉ាងមិនដែរវីរៈឯងស្ងាត់ស្ងាត់ខ្លាំងណាស់កុំប្រាប់ថាឯងនៅតែនឹកស្រីសៀមនោះទៀតណាពាក្យថាស្រីសៀមបង្កឲ្យវីរៈមានអារម្មណ៍រអាក់អរហើយក៏ដូចជារងរបួសបន្តិចក្នុងចិត្តសុខាបានបន្តនិយាយយ៉ាងតក់ស្លុតវីរៈអញនិយាយត្រង់ជាមិត្តឯងគួរតែបញ្ឈប់ថ្នាក់ទំនងនឹងនាងទៅបានហើយឯងអាចទៅស្រឡាញ់កូនស្រីប្រទេសដែលកំពុងឈ្លានពានទឹកដីយើងបានយ៉ាងដូចម្ដេចឯងភ្លេចហើយទេថាពួកវាមើលងាយខ្មែរយើងប៉ុណ្ណាវីរៈព្យាយាមបកស្រាយនាងមិនដូចគេទេនាងគឺជាមនុស្សល្អនេះគឺជារឿងនយោបាយរបស់រដ្ឋាភិបាលគេនឹងមិនអាចយករឿងនេះមកបាត់បង់ចិត្តមនុស្សបានទេមិនមែនរឿងប្រជាជនសុខាសាយប្រកបប្រកង់បើមិនមែនហើយហេតុអ្វីប្រជាជនវាជាអ្នកគាំទ្ររដ្ឋាភិបាលវារៈអើយឯងត្រូវដឹងថាឯងជាឈាមជឿខ្មែរស្រឡាញ់ជាតិខ្លួនឯងកូនស្រីខ្មែរល្អមានដល់ប៉ុណ្ណាហេតុអ្វីត្រូវទៅជ្រើសរើសស្រីសៀមសម្ពាធពីមិត្តភ័ក្តិនិងសំឡេងការសើចខ្លះនៅជុំវិញបានធ្វើឲ្យវីរៈមានអារម្មណ៍ថាគាត់ត្រូវបានបង្ខំឲ្យជ្រើសរើសក៏ដូចជាកំពុងខានជាតិនិយមហើយក៏ខានស្នេហារបស់ខ្លួនផងវីរៈមិនបាននិយាយអ្វីនោះទេគ្រាន់តែផឹកស្រាបៀរម្នាក់ឯងដោយចិត្តកំពុងស្ទើរឆ្កួតនឹងការសង្ស័យឈុតឆាកទី2នៅមហាវិទ្យាល័យក្នុងទីក្រុងបាងកកព្រឹកថ្ងៃក្រោយម៉ាលីនីអង្គុយយ៉ាងស្ងៀមស្ងាត់នៅតុបាយម្នាក់ឯងអាហារនៅក្នុងចានមិនបានប៉ះសោះចិត្តនាងនៅតែផ្ដោតទៅលើពាក្យសម្ដីរបស់វីរៈក្នុងយប់មុនភ្លុយមិត្តស្និទ្ធរបស់នាងបានមកអង្គុយជាមួយហើយសួរយ៉ាងស្រួបស្រាយម៉ាលីនីអ្នកមើលទៅហាក់មិនសប្បាយចិត្តចិនបាយគ្នាជាមួយគូស្នេហាខ្មែរវិញទៀតហើយទេខ្ញុំបាននិយាយរួចហើយថារឿងស្នេហាជារវាងជាតិនិយមនៅភាពខុសគ្នានៃវប្បធម៌នោះវាធ្វើឲ្យមិនងាយស្រួលទេម៉ាលីនីស្ងៀមស្ងាត់នាងចង់និយាយថាវីរៈមិនមែនជាមនុស្សអាក្រក់ដោយដែលគេគិតទេប៉ុន្តែក្តីរន្ធត់នៃអារម្មណ៍បានសង្រោះពាក្យចេញពីមាត់នាងហើយចាំបាច់មនុស្សក្រុមមួយនៅតុជាតិមកបានសើចយ៉ាងគ្មានមេត្តាសូមទោសតើនាងជាអ្នកដែលត្រូវបុរសខ្មែរបន្លាំយកលុយទេពាក្យនេះដូចជាកំបិតកាត់ចិត្តម៉ាលីនីមានអារម្មណ៍ដូចជាត្រូវបានហ៊ានទោសនៅចំពោះមនុស្សជាច្រើនពួកគេមិនដឹងអ្វីពីវីរៈនោះទេប៉ុន្តែបានសម្រេចចិត្តលើគាត់ដោយសារគាត់ជាជនជាតិខ្មែរម៉ាលីនីលោតឡានហើយរត់ចេញពីបន្ទប់អាហារបន្តិចមុខព្រលឹងនឹងទឹកភ្នែកពោពេញច្រវាក់ភ្លុយគ្រាន់តែសម្លឹងមើលមិត្តភក្តិខ្លួនដូចជារងរបួសដោយអសមត្ថភាពឈុតឆាកទី3ភាពឯកោយប់នោះវីរៈដើរបន្តិចតាមចិញ្ចើមផ្លូវដែលស្ងាត់ស្ងៀមនៅក្នុងក្រុងភ្នំពេញសំឡេងនៃពាក្យសុខាថាឯងជាឈាមជើខ្មែរនៅតែចាំងវក់នៅក្នុងការបឺដងគាត់នៅក្នុងបង្គន់នៃមហាវិទ្យាល័យមួយក្នុងក្រុងបាងកកម៉ាលីនីកំពុងយំយ៉ាងស្រួលបេះដូងសំឡេងសើចចំអកនិងពាក្យបង្អាប់នៃមនុស្សតូលក៏នៅតែតាមដាននាងជាប់ជានិច្ចបុរសខ្មែរវីរៈនិងម៉ាលីនីកំពុងស្ថិតក្នុងប្រទេសខ្លួនប៉ុន្តែពួកគេមានអារម្មណ៍ថាខ្លួនគ្មានទីស្ថិតទីសោះ
សម្ពាធសង្គមការយកច្រឡំនិងជាតិនិយមបានក្លាយជារបាំងធំធេងមួយដែលរុញពួកគេឲ្យឃ្លាតពីគ្នាបន្តិចៗពួកគេត្រូវបង្ខំឲ្យជ្រើសរើសរវាងស្នេហានិងជាតិសាសន៍